ពីថ្ងៃទី30បាទ2022ក៏ចាញ់ដែរនិយាយចឹងក្រុមទាំងពីរនេះគឺចាញ់ទាំងពីរលើកចាញ់ ISI និងកោសែនជ័យទាំងពីរតែម្ដងអរគុណការប្រកួតចាប់ផ្ដើមខ្ញុំបាទនឹងរៃរ៉ាប់ផ្ដោតអារម្មណ៍ទៅលើទីលានបន្តិចបាទទស្សនិកជនបាទគឺ National Police SC បាទអរគុណវិចិត្រជាអ្នកតតជ្រងឲ្យ ISI បាទគឺដំបូងចាប់ផ្ដើមបានត្រឹមតែ1នាទីតែប៉ុណ្ណោះបាទ ISI និងកោសែនជ័យមានឱកាសវិចិត្រលេខ17បាទលើកទៅហើយយ៉ាងម៉េចតែពេញមួយក្បាលមកអូយទស្សនិកជនបាទប្រិមិត្តកីឡាករពាក់លេខ45បាទមែន45ទេដូច45ចឹង90រ៉ាបាទលេខ45បាទតែស្នាបាទ slow motion វិចិត្របាទតាត់ពីជ្រុងទៅហើយចាប់ផ្ដើមស៊ីតបាទតែតមួយប៉ះនឹងខ្សែការពារបន្តិចបាទការប្រកួតនៅក្នុងបាទសប្ដាហ៍ទី3បាទឥឡូវកីឡាករលេខ11បាទតៃម៉ូរបស់ ISI ដាច់ឃើញថា ISI និងកោសាន់ជីដាក់សម្ពាធបាទទៅខាងនគរបាលជាប៉ុន្តែមិនបានសម្រេចគ្រាប់នៅឡើយបាទអូបាទចូលដល់នាទីទី7បាទប្រិយមិត្តលោកអ្នកបាទលឿនមែនទែនកីឡាករខ្សែការពាររបស់ជប៉ុនទេប៉ុន្តែឡើងទៅរកគ្រាប់ឲ្យ ISI បានសម្រេចបាទកាស៊ូលេខ43បាទអូហូអត់ចាំមែនទែនព្រិចបាទលឿនមកគាត់ថាលោកហងអត់បាទរារាំងនេះបាទមកផ្លែតគេថាកាស៊ូបាទកីឡាករបាក់ខ្សែការពារឡើងទៅបានសម្រេចឯនោះបាទឥឡូវបដូរមកលេងតំណែងនៅជួមុខមើលមិនទាន់លេតអូវិចិត្របាទគាត់ទៅដល់ជ្រុងទៅបាទតែសុទ្ធមួយតែម្ដងបាទគាត់ដៃទៅហើយឈីងបាទផុតដៃប្រាក់មនីភិរុនបាទកន្លែងហ្នឹងពិបាកណាស់វវុវីច្រើនពេកបាទពេញនៅខាងទីអូបាទនេះគឺជាការបាទគឺជួបគ្នាលើកទី3បាទគឺសុទ្ធបញ្ចោទីដោយកីឡាករកាស៊ូបាទកីឡាករអន្តរជាតិជប៉ុនបាទឈ្មោះពេញរបស់គាត់យ៉ាណាគីដាតេបាទគឺកាស៊ូបាទបាទបាទទៅលើបាទគឺ National Police SC បាទគឺ1-0ដែលធ្វើបានដោយកីឡាករពាក់លេខ43បាទគឺកាស៊ូមានឱកាសមួយដែរក្រៅប្រអប់ទីប៉ុន្តែអ្នកចាំទីបាទគឺចេងចន្ទាបាទគឺចេញបាទចេះចេញតែម្ដងអរគុណអរគុណសាមនបាទអរគុណមែនតើគុណយើងបន្តទៀតបាទលឿនមែនតើចង់20នាទីទៅហើយបាទទស្សនាមុនរ៉ាដូប៉ះជាមួយនឹងចន្ទរាបាទបើគិតពីកំណត់ត្រានៃការប្រកួតច្រើនហើយយូរហើយបាទនួនបរិយប៉ុន្តែគាត់នៅតែរក្សាហ្វមនៅតែលេងបានបាទមានឱកាសយ៉ាងម៉េចដែរសុទ្ធអូយលឺរបាទីបន្តិចបាទសោកស្ដាយមែនតើបាទនួនបរិយបាទកោងល្អដែរប៉ុន្តែខ្ពស់ផុតខ្ពស់ផុតបរិយនឹងក៏ធ្លាប់ជាសមាជិកជើងឯកពានរង្វាន់សម្ដេចជោសែនដែរជាមួយនឹងក្រុម National Police ហ្នឹងធ្លាប់បានពាននឹងដែរបាទបាទការប្រកួតវគ្គទី1 45នាទីបានបញ្ចប់ទៅហើយអញ្ញាកណ្ដាលលោកសារីឋានៈបានបញ្ចប់លទ្ធផលបាទគឺបណ្ដោះអាសន្នពាក់កណ្ដាលផ្លូវនេះកីឡាករកាស៊ូបាទគឺយ៉ាណាជីដាកាស៊ូបាទសុទ្ធមួយគ្រាប់ឲ្យក្រុម ISI ដង្កោសែនជ័យបាទគឺនាំមុខទៅលើក្រុម Police បាទគឺ National Police SC ក្នុងលទ្ធផលបាទគឺ1-0នៅនាទីទី7បាល់ទូបានទៅខណ្ឌកោបាជាតិវឹបភ្លាមរមូតជើងចេញពីបាននូនបរិយជាយមតាមកាត់ដាច់ដូចអូយ៉ាពីទៅមួយអឺកងខ្សែបាទបណ្ដាច់មួយសិនបាទសវណ្ណិតបាទចុះតកាពីមានកាស៊ូបាទកីឡាករបានមុនដារោយ៉ាគឺបានកាត់លឿងមានការតវ៉ាច្រើនបាទចាប់រើមភ្លាមនេះបាទចង់តវ៉ាយោដូចថាបាល់11ម៉ែត្រអីចឹងទៅឬក៏បន្តែអញ្ញាកណ្ដាលលោកវានៅបានច្បាស់តាមដានស្លូម៉ូសិនយឺតៗជាយាមតាមទៅទប់ទេបាទគេថាលីកកដាបាទចាំមើលសវណ្ណិតបាទទទួលភារៈបាល់ដ៏មានតម្លៃបំផុត1 2 3ត្រៀមបាទលីកកដាចេញពីសវណ្ណិតបានសម្រេចទៅហើយបាត់នៅនាទីទី48អូតាមតន់មែនបាទជាឱកាសមាសបាទមិនបានបាទសវណ្ណិតបាទលេខ99
បានសម្រេចឲ្យនគរបាលជាតិតាមតាន់មួយទល់នឹងមួយជាមួយនឹង ISI និង Call Sanji បាទពេលនេះគេថាមួយទល់នឹងមួយធ្វើឲ្យសកម្មភាពនៃការប្រកួតធ្វើឲ្យប្រិយមិត្តជក់ចិត្តឡើងបាទអ្នកគ្រប់គ្រងទាំងសងខាងគេថាប្រឹងអត់ធ្មត់បាទទស្សនារូបភាពយឺតៗឡើងវិញមកពីជើងស្ដាំរបស់សវណ្ណិតល្អណាស់បាទចំដែរណាចំចំទឹកតើចំបាល់ដែរបាទបាល់គេថាបារាវាទៀបហ៎បាទបើតក់រៀងឡើងតិចដាក់អាចជាប់បាទដឹងគាត់ដឹងថាចង្វាក់ខ្ចល់បាទដែរជាអ្នកទាត់បាល់ជ្រុងបាទនៅនាទីទី70បាទឲ្យសញ្ញាចាំស្ដាប់តិចអញ្ញាកដាលឲ្យសញ្ញាគេថាព្រឹបចេញមកហើយពីជើងស្ដាំរន់នីស្តាហ្វាអូបើហៅពោះបាទផុតបន្តិចជួយសង្គ្រោះបាល់ពីលីកកដាមានលូនបរិមានមីស្តាហ្វាបាទសតែឆ្នាំឆ្នាំនេះរូបភាពជីជីបង្ហាញម្ដងទៀតអូបាល់កោបានល្អតែមិនបានសម្រេចបាទអំបញ្ញមិននេះបញ្ជូនឡើងមកលើទៀតមានឱកាសឲ្យ ISI ក្រោះមកកណ្ដាលអត់បានទេបាច់ជញ្ជក់ពីចំបាយមួយអូចូលល្អមែនទែនអស្ចារ្យណាស់កីឡាករលេខ11សារីតៃម៉ូបាទសុទ្ធពីចំណាយដល់ខ្លាំងទស្សនវិជ្ជាពុកម៉ែបងប្អូនយ៉ាងម៉េចទៅគ្រាប់បំបញ្ញមិញនេះហុកដៃបាទគឺកីឡាករភិរុនទៅហើយទស្សនាណាបាទគឺកឹបមកក្រោយវិញបាទគឺតៃម៉ូសុទ្ធពេញមួយជើងតែម្ដងផុតដៃបាទភិរុនបាទសុទ្ធមកបង្គោលទី2ចុងឯនេះបាទប្រាក់មនីភិរុនលោតអត់ដល់ទេលោតដល់ទេបាទលោតមិនដល់ទេបាទតែតបន្តិចមានឱកាសមួយទៀតហើយយ៉ាងម៉េចដែរសុទ្ធមួយទៀតលឿនលឿនតែម្ដងអូយពុកម៉ែបងប្អូន1នាទីបាន2គ្រាប់បាទអើយល្អមែនតែនហើយល្អខ្លាំងណាស់បាទសារីតៃម៉ូតៃម៉ូបាទគឺនាទី80បាន1គ្រាប់នាទី81បាន1គ្រាប់ទៀតនេះធ្វើឲ្យក្រុម ISI ដង្កោសែនជ័យនាំមុខកាន់តែឆ្ងាយ3ទល់1កាលនោះ ISI ក៏ធ្លាប់ឈ្នះ5បាទគឺ5ដែរបាទ5គ្រាប់ដែរបាទសុខជនបាទធ្លាប់ឈ្នះបាននៅការជួបគ្នាដ៏ស្វិតស្វាញនោះបាទគឺធ្លាប់បាទគឺទទួលបានជោគជ័យនេះបាទតៃម៉ូផុតបាទអូយបាទពេលនេះការប្រកួតបានបញ្ចប់ទៅហើយលោកអញ្ញាកណាសរីខណៈបានបញ្ចប់កញ្ចែត្រឹមវេលានេះលទ្ធផលជាផ្លូវការ ISI ដង្កោសែនជ័យយកឈ្នះទៅលើក្រុមនេសណលប៉ូលីស SC 3-1បាទនេះគឺជាការជួបគ្នា3ដងចុងក្រោយ ISI ដង្កោសែនជ័យឈ្នះរហូតលើកទី1ឈ្នះ5-1លើកទី2ឈ្នះ2-1និងលើកទី3ដែលកំពុងតែបញ្ចប់ទៅនេះគឺឈ្នះ3-1ទៀតបាទអរគុណប្រិមិត្តពុកម៉ែបងប្អូនបាទនេះសិតតែមិត្តបាទគឺរួមជាតិដូចគ្នាហើយខាមេរូនបាទមកពីខាមេរូនមហាអំណាចបាល់ទាត់នៅអាហ្វ្រិកខាមេរូនឌីសេរីយ៉ាឲ្យតែបាន World Cup គឺគាត់បាទគឺតែដើមយកឲ្យទាំងស្អីទៅ